នាយកដ្ឋានសាការីនៃអគ្គនាយកដ្ឋានកិច្ចការរដ្ឋបវេនីនៃក្រសួងយុទ្ធភ័ពបានរៀបចំសិក្ខាសាលាស្ដីពីសញ្ញាណនៃលិខិតយត្តភូតនិងបញ្ហានៃការអនុវត្តលិខិតយត្តភូតនៅថ្ងៃពុធ700ខែកដិកឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025ដោយទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមកើតរិទ្ធឧបនាយករដ្ឋមន្ត្រីក្រសួងយុតិធធនាយកដ្ឋានសាការីនៃអគ្គនាយកដ្ឋានកិច្ចការរដ្ឋបវេនីបានរៀបចំសិក្ខាសាលាស្ដីពីសញ្ញាណនៃលិខិតយត្តភូតនិងបញ្ហានៃការអនុវត្តលិខិតយត្តភូតនៅសាលាប្រជុំនៃភោជនីយដ្ឋានទន្លេបាសាក់2រាជធានីភ្នំពេញសិក្ខាសាលានេះត្រូវបានប្រារព្ធពិធីបើកក្រោមអធិបតីភាពឯកឧត្តមយមផារ៉ូតប្រតិភូរដ្ឋាភិបាលនិងជាអគ្គនាយកកិច្ចការរដ្ឋបវេនីនិងពិធីបិទក្រោមអធិបតីភាពឯកឧត្តមតាន់ហៀងដាវ័នរដ្ឋលេខាធិការក្រសួងយុទ្ធភ័ពនិងជាតំណាងដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពនិងដែលមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានកិច្ចការរដ្ឋបវេនីចៅក្រមសាការីអាជ្ញាសាលាក្រឡាបញ្ជីតំណាងក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មន្ត្រីសម្រុះសម្រួលដោះស្រាយវិវាទនៃអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការអដកនិងតំណាងសមាគមធនាគារនៅកម្ពុជាព្រមទាំងមន្ត្រីនៃក្រសួងយុទ្ធភ័ពជាច្រើនរូបផងដែរសិក្ខាសាលានេះមានគោលបំណងសំខាន់ចំនួន3រួមមាន 1. បន្តចូលរួមផ្សព្វផ្សាយនិងបញ្ជ្រាបការយល់ដឹងអំពីវិជ្ជាជីវៈសាការីនិងទួនាទីរបស់សាការីពិសេសក្នុងការតាក់តែងលិខិតយត្តភូត 2. ប្រមូលផ្ដុំនិងចែករំលែកបទពិសោធន៍និងការអនុវត្តនានាពាក់ព័ន្ធនឹងការតាក់តែងក៏ដូចជាបញ្ហាប្រឈមក្នុងការធ្វើនិងប្រើប្រាស់លិខិតយត្តភូតនិង 3. បញ្ជ្រាបការយល់ដឹងអំពីទិសដៅការងារកែតម្រង់ច្បាប់និងប្រព័ន្ធយុត្តិធម៌ជាពិសេសចំពោះការរៀបចំច្បាប់និងលិខិតបទដ្ឋានកិត្តិយសពាក់ព័ន្ធនឹងវិជ្ជាជីវៈសាការីសិក្ខាសាលាបានពិភាក្សាយ៉ាងផុសផុលជំវិញប្រធានបទនេះដោយមានការចូលរួមជជែកវែកញែកពីវាគ្មិនកិត្តិយសនិងសិក្ខាកាមដែលសុទ្ធសឹងតែជាអ្នកអនុវត្តផ្ទាល់ពោពេញទៅដោយបទពិសោធន៍ផងដែរ